បាទជំរាបសួរពុកម៉ែបងប្អូនអ្នកនេះគឺជាវីដេអូបើកប្រអប់ម៉ូទ័របងបែកម៉ាកម៉ាកហ្គីតាដែលដំណើរការដោយភ្លើងពីររភ័យបាទហើយមួយប្រអប់ទាំងនោះគឺមានលេខកូដ ប្រើប្រាស់បាទអញ្ចឹងខ្ញុំបាញ់គោលងខ្ញុំមើលពីទម្ងន់របស់វាឲ្យបងប្អូនអត់ដឹងណាបាទនេះគឺការប្រើប្រាស់របស់វាបាទអញ្ចឹងម៉ូទ័រនេះមានទម្ងន់15គីឡូបាទ15គីឡូបាទមកចំមួយនឹងប្រេងសម្រាប់ធ្វើការដោណាអញ្ចឹងយើងប្រើប្រាស់បានប្រមាណដូចជាមួយខែអីទៅធ្វើការដោណាបងប្អូនអត់ដឹងនេះប្រេងនេះមានលេខកូដ 13 11 18 18 ដកអំបិលលេខកូដប្រេងបាទចំណុះរបស់វាគឺមិនអត់ចេះដូចអត់ត្រជាក់ចំណុះឯងបាទអត់ត្រជាក់ចំណុះឯងចំណុះ100ml ណា100ml Made in Japan ហើយសោសម្រាប់ធ្វើការបានមួយក្បាលទៅចាក់ទេ ប្រាំរយដប់វ៉ាន់ចំនួនបុកទង្គិចក្នុងមួយនាទីគឺ1650ដងក្នុងមួយនាទីណាបងប្អូនអត់គ្នាបាទអូខេបាទសម្រាប់បងខាងការដ្ឋានធំៗខាងមេជាងបាទក៏ដូចជាបាទខាងក្រុមហ៊ុនធំៗដែលមានតម្រូវការជាមួយនឹងម៉ូទ័រនេះអាចខមមិនខាងក្រោមវីដេអូបានណាខ្ញុំនឹងប្រាប់ទីតាំងនៃការទិញក៏ដូចជាបច្ចេកទេសនៃការប្រើប្រាស់ហើយមួយទៀតបើសិនជាបងប្អូនអត់គ្នាធ្លាប់ប្រើហើយបាទប្រភេទម៉ាកីតាបាទថាប្រើប្រព័ន្ធម៉ាកីតាបងប្អូន
ធ្វើការតទៅទៅបងប្អូនអ្នកគ្នាដើម្បីបាទ maintenance ជូនបងប្អូនអ្នកគ្នា free បាទបាទថា check មើលខ្លាញ់គោ check មើលប្រព័ន្ធគ្រឿងក្នុងរបស់វាបាទគឺសម្អាតចេញអញ្ចឹងណាបាទគឺយើងធ្វើការថែទាំជូនបងប្អូនអ្នកគ្នាតែមិនគិតលុយអ្វីទាំងអស់ណាបាទសម្រាប់គ្រប់បាទ24ខាត់ក្រុងដូចជាបើភ្នំពេញបាទដូចជាបាទកំពង់សោមសៀមរាបបាត់ដំបងអីមកគ្រប់ខាត់ក្រុងណាបាទអូខេអញ្ចឹងចំពោះវីដេអូបើកអប់នឹងមានប៉ុណ្ណឹងទេគោលបំណងចង់ឲ្យបងប្អូនអ្នកគ្នាឃើញពីរូបរាងរបស់វាពិតបាទថាខ្ញុំក៏មានអ្វីខ្លះហើយនៅមួយនៃការប្រើប្រាស់ក៏ដូចជាបាទមើលមិនថារបស់សុទ្ធចឹងណាបងប្អូនអ្នកគ្នាបាទមើលវីដេអូនេះព្រោះថាបាទមិនសុទ្ធតែនៅពេលដែលបងប្អូនអ្នកគ្នាទៅទិញតាមរយៈអេប៉ូលបាទតាមរយៈក្រុមហ៊ុនធំធំដែលលក់ម៉ូតូបងប្អូនអ្នកគ្នាមើលថាបាទលោកគ្រូ brand ដូចជាបាទមើលអ្វីបង្ហាញហ្នឹងហើយអ្វីដែលពិសេសគឺប៉ាន់តលៀនមានត្រាក្រុមហ៊ុនទីកែគ្រប់ហើយពីសាណាបាទអញ្ចឹងវីដេអូនេះមានប្រាប់ទៅអរគុណច្រើនបងប្អូនអ្នកគ្នាដែលតាមដានទស្សនាវីដេអូនេះពេលដល់មកចប់ជួយចុច share ចុច like បាទចុច comment នេះហើយមួយទៀតគឺ subscribe មួយនេះជួយ subscribe ណែមួយណាអរគុណច្រើនបាយបាយ